ពួកអលមានថ្មីថ្មីក្តៅក្តៅចែកជូនទស្សនិកជនស្ដាប់ទាំងអស់គ្នាគឺថ្ងៃនេះគឺអេដមីនមានពណ៌មានថ្មីក្តៅក្តៅលើកមកចែកជូនបងប្អូនទៀតហើយគឺរឿងធឿនធារានិងរឿងប៊ូខាវឯធឿនធារាគឺខែ 6 នេះថ្មីថ្មីនេះធ្វើឲ្យប្រេសអង្គប្រិយមិត្តបងប្អូនដែលគាត់ប្រកួតប៉ាជាមួយនឹងក្រុងចាក់ដែលក៏លងមកប៉ុន្តែគាត់អាចនឹងខកខានមិនបានទៅប្រកួតនៅម៉ាឡេស៊ីទេដែលទៅប្រកួតជាមួយនឹងធីអាកូអីហ្នឹងបងប្អូនគឺមិនអាចទៅប្រកួតនៅធីអាកូនេះនៅម៉ាឡេស៊ីបានទេដែលប៉ះដៃគូចាស់របស់គាត់ហ្នឹងហើយគាត់ព្រោះឲ្យគាត់នៅព្យាបាលសិនគាត់ប្រេសដៃនេះប្រេសកន្លែងដៃនេះបងប្អូន ហើយរឿងមួយរឿងទៀតនោះគឺរឿងប៊ូខាវប៊ូខាវគឺមកដល់ស្រុកខ្មែរយើងហើយគឺត្រៀមមកការប្រកួតនៅស៊ីកេមគឺជាពីរ2023គុនខ្មែរជាម្ចាស់ផ្ទះស៊ីកេម2023នេះបងប្អូនហើយប៊ូខាវក៏បានមកហើយគាត់មានបងប្អូនមួយចំនួនរិះគុនទៅលើប៊ូខាវខ្លាំងមែនតើដែលប៊ូខាវបងប្អូនគាត់ថាការមុនគឺប៊ូខាវគាត់មិនមែនថាជាជនជាតិខ្មែរទេ ប៉ុន្តែឥឡូវនេះប៊ូខាវបានមកជន់លើទឹកដីខ្មែរទៀតផងມັນមានលំទីហើយក៏មានបងប៉អូនរិះគន់ទៅលើប៊ូខាវខ្លាំងមែនតើហើយលើកនេះគឺប៊ូខាវត្រៀមនឹងសិស្សរបស់ខ្លួនប្រហែលជាប្រមាណរុកនឹងកលាកោតថៃផ្សេងៗមកប្រកួតនៅស៊ីខេមខ្មែរយើងនេះប៉ុន្តែរយៈមុនខាងថៃគេថាមិនមកចូលជាមួយសមាជិកអាស៊ានស៊ីខេមជាមួយខ្មែរទេប៉ុន្តែឥឡូវនេះ ខាងប៊ូខាវខាងថៃអីហ្នឹងគឺចូលជាសមាជិកវិញដោយសារតែរឿងមួយថៃខ្មែរដូរដាក់គុណខ្មែរវិញគឺឥឡូវនេះខាងថៃបានចូលវិញហើយມັນដឹងយ៉ាងម៉េចគេទេប៉ុន្តែសំខាន់ប៊ូខាវគឺមកដល់ស្រុកខ្មែរហើយហើយការប្រកួតនៅស៊ីកេមរបស់ខ្មែរគឺឆាប់ឆាប់នេះឯងជិតដល់ហើយពី3ថ្ងៃទៀតទេប្រិយមិត្តបងប្អូនត្រៀមតែកក្រោកចាំមើលតើប៊ូខាវអាច នឹងមានអ្វីរិះគន់មកលើគុណខ្មែរយើងទៀតហើយនឹងអ្វីមានរឿងអ្វីទៀតហើយថ្ងៃនេះគឺខ្ញុំមានតែព័ត៌មានប៉ុណ្ណេះទេចែកជូនបងប្អូនក្រៅៗក៏ផ្លិចចុចសាប់ក្រេបម្នាក់មួយផងនិងសញ្ញាក្តឹងដើម្បីបានព័ត៌មានថ្មីៗ